សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការបើកប្រអប់ Oppo A15 បាទនេះគឺជា Oppo A15 ឥឡូវយើងបើកប្រអប់ទាំងអស់គ្នានេះទូរស័ព្ទពណ៌សក្នុងប្រអប់មាននេះអានេះស្រោមការពារស្រោមខាងក្រោយការពារទូរស័ព្ទហើយក្នុងនេះមានជួលចាក់ស៊ីមទុកស្ពើមកាសមួយអានេះខ្សែសាកប្រភេទ micro USB នេះគឺជាដុំសាកកម្លាំង10 វ៉ាត់ពីក្រុមហ៊ុន Oppo មានអីទៀតទេមានតែប៉ុណ្ណឹងឥឡូវយើងមើលទូរស័ព្ទម្ដងOppo A15 មាន2ពណ៌នេះពណ៌សមួយទៀតមានប្រភេទពណ៌រៀងកម្មៅមានពណ៌រៀងកម្មៅទៀតខ្ញុំយកមកឲ្យជូនមើលនេះមានពណ៌សឥឡូវយើងខាងមុខវាមានកាមេរ៉ា3 គ្រាប់ហើយនឹងផ្លាស់1 គ្រាប់អានេះ sensor scan រៀមដៃខាងលើនេះមានកាមេរ៉ា1 គ្រាប់ហើយនឹងរុន speaker បំពងសំឡេងខាងឆ្វេងនេះមានកន្លែងផ្លាស់ប្ដូរ SIM ហើយនឹងបន្ថែម memory card រៀងខាងស្ដាំរៀងខាងលើនេះគឺប៊ូតុងបិទបើកសំឡេងខាងក្រោមនេះគឺជាប៊ូតុងបិទបើកទូរស័ព្ទចំណែកខាងក្រោមមាននេះគឺជារុន speaker បំពងសំឡេងរុនសាកថ្ម micro USB រុន mic និងរុនកាស 3.5 មីលីម៉ែត្ររូបរាងស្អាតប្រឡាក់ដៃឥឡូវយើងបើកទូរស័ព្ទទាំងអស់គ្នាចំពោះយើងឆែកមើល spec របស់វាតើវាមាននេះប៉ុន្មាននេះមាន Oppo A15 Android 10 RAM 3GB memory 32GB បន្ថែម memory card បាន Color OS 7.2 ទូរស័ព្ទនេះមានទម្ងន់175 ក្រាមអេក្រង់ប្រភេទអេក្រង់របស់វានេះធំទូលាយនេះគឺមានប្រភេទ IPS LCD ទំហំ 6.52 អ៊ីងរត់ដោយប្រព័ន្ធប្រតិបត្តិការ 10 នៅក្នុង Color OS 7.2
ចំពោះកម្លាំងម៉ាស៊ីនរបស់វាគឺបំពាក់ទៅនឹងកម្លាំងម៉ាស៊ីន Mediatek MT 6765 Helio P35 12 nanometer ចំពោះកាមេរ៉ាខាងមុខវាមានមួយគ្រាប់ទំហំនេះកាមេរ៉ាខាងមុខនេះមានមួយគ្រាប់ទំហំ5 megapixel aperture 2.2 2.4 ឯកាមេរ៉ាខាងក្រោយមាន3គ្រាប់មួយគ្រាប់មាន13 megapixel aperture 2.2 មួយគ្រាប់ទៀតមានទំហំ2 megapixel និងមួយគ្រាប់ទៀតមានទំហំ2 megapixel ដូចគ្នាអានេះគឺ flash នេះ sensor scan រៀមដៃហើយចំពោះកាមេរ៉ាក្រោយពីគ្រាប់នេះវាអាចថតវីដេអូក្នុងកម្រិត18ក្នុងល្បឿន30 frame ហើយចំពោះទំហំថ្មវាធំគ្រាន់បើគឺថ្ម4230 មីលីអាំពែម៉ោងហើយនេះអាចសាកថ្មបានកម្លាំង10វ៉ាត់ទេវារៀងយូរដែរបើយើងស្រាក់មកពេញវាខ្ញុំគិតថាទូរស័ព្ទនេះគឺមានរូបរាងស្រស់ស្អាត Oppo តម្លៃរបស់វាគឺ$139 memory 32និង RAM 3G ឥឡូវខ្ញុំសាកកាមេរ៉ាឲ្យបងប្អូនមើលតិចលើសាកកាមេរ៉ានេះកាមេរ៉ាខាងក្រោយផលិតពណ៌បានស្រស់ល្អបងប្អូនមើលឃើញទេពណ៌ធម្មជាតិកញ្ចប់តម្លៃប៉ុណ្នេះបើប្រអប់ថ្មីធានាពីក្រុមហ៊ុនមួយឆ្នាំមកខ្ញុំគិតថាវាស័ក្តិសមប៉ុណ្ណឹងយើងអាចប្រើប្រាស់បានជាប្រចាំថ្ងៃរបស់យើងចំពោះអ្នកដែលមិនសូវជាធ្វើការខ្លាំងជាមួយ RAM 3G យើងក៏អាចលេងហ្គេមបានដែរប្រភេទហ្គេមល្មមដែរក្នុងកម្រិត graphic ល្មមដែរចំពោះ PUBG និង Rule ឬក៏ Free Fire យើងអាចលេងបានក្នុងកម្រិតល្មមដែរហើយក្នុងនេះអាចបំរើអក្សរខ្មែរមកអីបានមកចប់វីដេអូមានតែប៉ុណ្ណឹងបើសិនជាបងប្អូនពេញចិត្តក្នុងការបង្ហាញរបស់ខ្ញុំចំពោះ Oppo A15 នេះសូមជួយចុច Subscribe និងចុចcomment និងចុច like ហើយចុច share ហើយបើពេញចិត្តសូមជួយ Subscribe ពិសេសគឺ Subscribe ហ្មងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការធ្វើវីដេអូបន្តទៀតជូនបងប្អូនទស្សនាបាទសូមអរគុណអ្នកទាំងអស់គ្នា